chân bao dương có sông lực thì đọc bọn mũi đài này dây ẩm phí chừng ngươi mà giang chả nụ cư chừng ngươi lướt xong phiệt chim phong này đài tôi xin cái chung của đôi chị bóng bọn ọc nghĩa ta thì chúc chừng ngươi chừng ngươi đang ọc nghĩa phong này cứ chờ phân chạy dòng bằng bên chết tập ban lõ trên kế rồi bỏ bỏ thế chấp bồn bố cơ đi xe bẹt bỏ nơi xong phép lõ chờ mùi ý dòng hành nì lê mình xong phía tật cơ lối chứ mai sợ nên tất cả mùm thông mà chết mùi rơi phía rồi hành nì lê mình anh tham bà giỏi cho chà phía tất cả mùm tất phải chờ ô là tế mùi cầm bóng xe mát tật đọc cố xe rõ mùi kèm ô là tế phía chạy này xong rõ nâng xúc cập hiệp ô là tế ការលើសម្ពាធឈាមគឺមាន4លើ9ឬក៏140លើ90ដូចមេគាហើយខាងក្រៅ9នេះគឺជាសង់ម៉ែត្រវិទ្យាដែរមួយជាស៊ីស្តូលនិងយ៉ាស្តូលការលើឈាមគឺ140លើ90មីលីម៉ែត្រមេគាណាអាយុច្រើនហើយគាត់មានសភាពធាត់ទៀតនៅក្នុងនោះបាទវាអាចប៉ះពាល់កត្តាគ្រោះថ្នាក់ជាច្រើនទៀតគឺធ្លាប់មានប្រវត្តិដំណពូជដូចគ្នាគាត់ក្រុមគ្រួសារមានគាត់លើសសម្ពាធឈាមដែរហើយចំពោះចាជំងឺលើសសម្ពាធឈាមហ្នឹងវាខុសគ្នាយ៉ាងម៉េចដែរជាមួយនឹងជំងឺម្យ៉ាងដែលគេហៅថាលើសឈាមមួយឈាមឬក៏ដូចគ្នាទេលោកគ្រូពីរហ្នឹងគឺមួយលើសសម្ពាធឈាមមួយទៀតគឺការធាឈាមទៅតាមចំនួននេះខ្ញុំជាប់បណ្ដោយទៅធាឈាមមនុស្សម្នាក់80មីលីលីត្រក្នុង1គីឡូអញ្ចឹងអ្នកខ្លះ50គីឡូទៅគុណនឹង80ទៅតាដែលបកឲ្យគាត់មានកើតជំងឺនេះដូចជាបោជាតិប្រៃហើយនឹងជាពិសេសពីជែងយើងនឹងឯងបាទប្រយ័ត្នប្រយែងមែនទេកុំឲ្យលើសពី90សង់ទីម៉ែត្រទៅមួយគេស្រីកុំឲ្យលើសពី80សង់ទីម៉ែត្រឈប់ជក់ប្រៃទៅបាទទី2គឺការធ្វើម៉េចបញ្ចុះទម្ងន់ដែលនៅក្នុងវិសាបារាំងគេហៅ BMI ហ្នឹងទី3គឺការកាត់បន្ថយការទទួលទានសូរានឹងឯងទី4ត្រូវបង្កើនការហាត់ប្រាណឲ្យបានទៀងទាត់ទី5គឺការកាត់បន្ថយជាតិប្រៃកើនការហូបបន្លែដែលមានជាតិសរសៃពួកបន្លែជាវីតាមីនហើយនឹងជាជាតិសរសៃយ៉ាងល្អប្រសើរទី7កាត់បន្ថយនៅការទទួលទានជាតិខ្លាញ់ទី8គាត់បន្តការជាបាលរហូតកុំចេះកែឆ្នៃខ្លួនឯងទៅគ្រូពេទ្យឯកទេសបាទគ្រោះថ្នាក់ដល់ជីវិតដោយសារគាត់ជាបាលចេះធ្វើការជាបាលដល់ខ្លួនឯងទី9បាទកុំបន្ថែមថ្នាំប្រេះដាស់ទៅលើថ្នាំដែលលោកគ្រូពេទ្យឲ្យគាត់នឹងមកពិគ្រោះរាល់ខែឬក៏កន្លះខែម្ដងឬក៏មួយខែម្ដងឬក៏អាច3ខែម្ដងនៅពេលដែលគាត់ធ្វើបានត្រឹមត្រូវមកជួបគ្រូពេទ្យចាអរគុណពីកម្មវិធីនៅពេលឥឡូវនេះចាក៏ឈានចូលមកដល់ទីបញ្ចប់នាងខ្ញុំចាក៏ដូចជាលោកគ្រូពេទ្យផងដែរចាសូមអរគុណសូមជម្រាបលាជួបគ្នានៅវគ្គក្រោយទៀតបន្តទៀតបូការីស្វេតគឺជាភេសជ្ជៈអ៊ីយ៉ុងបំពេញចិត្តទៅបានល្អជាងគេរបស់ប្រទេសជប៉ុនបូការីស្វេតផ្ដល់នូវសុខភាពល្អជាមួយអ៊ីយ៉ុង Honey Lemon ផ្សំពីទឹកក្រូចឆ្មារស្រស់និងទឹកឃ្មុំធម្មជាតិ 100% Honey Lemon អត្ថប្រយោជន៍អស្ចារ្យពីទឹកឃ្មុំទឹកផ្លែឈើអូឡាតេមួយកំប៉ុងស្មើទឹកដោះគោស្រស់មួយកែវអូឡាតេភេសជ្ជៈនៃសម្រស់និងសុខភាពអូឡាតេធ្វើការផ្ទះពេញមួយថ្ងៃអ្នកត្រូវការបូការីស្វេតបូការីធ្វើដំណើរនឹងលេងកីឡាអ្នកត្រូវការបូការីស្វេតបូការីធ្វើការនៅហត់ក៏ត្រូវការបូការីស្វេតបូការីបំពេញការងារប្រចាំថ្ងៃរៀងខែដាប់បង់ជាតិទឹកនិងអ៊ីចុងបូការីស្វេតមិនត្រឹមតែបំពេញជាតិទឹកតែជួយទៅបង្កប់អ៊ីចុងដើម្បីប្រទូលរាងកាយជាតិថ្មីក្រាបពីកែងសត្រកាបូការីជ្រើសរើសទឹកពិសាជាតិថ្មីហេសជ្ជៈបូការីស្វេតផ្ដល់នូវសុខភាពល្អជាមួយអ៊ីចុងបូការីស្វេត